មកទៀតហើយជាមួយនឹង vlog ញ៉ាំការគេបងប្អូនអរគ្នាបើនិយាយពីថាលើកនេះមិនដឹងថារោងចុងក្រោយឬក៏មិនទេបងប្អូនអើយដោយសារតាគៀកថ្ងៃចូលឆ្នាំខ្លាំងមែនទែនតែម្ដងអញ្ចឹងហើយគឺនៅមានការនៅមានអីទៀតបងប្អូនហើយថ្ងៃនេះគឺថាទៅប៉ះរោងអ្នកស្គាល់គ្នាបងប្អូនអរគ្នាអញ្ចឹងហើយគឺថាម្នាក់ម្នាក់ហ្នឹងដាក់មកអស់ដៃហ្មងហើយអាសកម្មភាពហ្នឹងខ្ញុំមិនបានថតអីច្រើនទេបងប្អូនដូចផាត់មុខផាត់អីហ្នឹងណាគឺដោយសារខ្ញុំថតរាល់ថ្ងៃហើយបងប្អូនអរគ្នាអញ្ចឹងហើយគឺថាមកដល់រោងការតែម្ដងទៅចាំថតឥឡូវនេះគឺថាយើងបានមកដល់អង្គុយតុអង្គុយអីបងប្អូនអរគ្នានេះមានជាមួយនឹងស្រាយអីចឹងទៅហើយយើងក៏ចាប់ផ្ដើមអង្គុយចាំគេដើម្បីគេដាក់ស្រាអោយចឹងណាឲ្យដាក់ច្រឡំដាក់ស្រាបងប្អូនដាក់ម្ហូបដាក់បាយអោយហើយមកថ្ងៃហ្នឹងគឺមកគ្នា12នាក់បងប្អូនអរគ្នាអញ្ចឹងហើយគឺដាក់មកតុហ្មងទៅបីចង្អៀតមិនក៏នៅតែដាក់មកតុដែរម្ហូបរបស់យើងគឺថាបានមកដល់ហើយបងប្អូនមានត្រីបង្កឆេតជាមួយនឹងសាច់គោមានស្បែកគោមានអីចឹងទៅបងប្អូនអរគ្នាហើយមានជាមួយនឹងនំមានអីចឹងទៅសម្រាប់ខ្ញុំគឺថាតាំងពីដើមហ្មងបងប្អូនអរគ្នាឲ្យទៅថាម្ហូបការឲ្យទៅថាថ្ងៃហ្នឹងហូបការថ្ងៃហ្នឹងញ៉ាំការអីគឺអត់ដែលញ៉ាំបាយមកប្រទេសទេអត់បាយតាំងពីថ្ងៃអីចឹងហ្មងទុកពួយឃ្លានខ្លាំងហើយចាំមកហូបសរុបនៅរោងការតែម្ដងបងប្អូនអរគ្នាចាឥឡូវនេះគឺថាយើងដាក់បដើបដើហើយណានេះមានបាយមានអីចឹងទៅហើយមានជាមួយនឹងសាច់គោជ្រុលជាមួយនឹងទឹកប្រហុកអូយនិយាយមែនម្ហូបហ្នឹងគឺឆ្ងាញ់តែឆ្ងាញ់និយាយទៅគឺឆ្ងាញ់មែនទែនបងប្អូនអរគ្នាណាមួយឃ្លានផងអីផងអញ្ចឹងគឺថាដាក់យកដាក់យកហើយតែខ្ញុំទេដាក់យកសម្បីតែចម្ប៉ាសេដាអីណាគឺថាគាត់ដាក់យកដាក់យកដូចតែគ្នាហ្នឹងបងប្អូនដោយសារមកពីផ្ទះហ្នឹងគឺម្នាក់ម្នាក់អត់បានហូបអីទេគឺចាំមកសរុបនៅរោងការតែម្ដងបងប្អូនអញ្ចឹងហើយគឺមកដល់ភ្លាមញាត់យកញាត់យកហ្មងអត់មានខ្វល់អីមកបន្តិចទេគឺតែយើងហូបឆ្អែតអីឆ្អែតហើយគឺចាប់ផ្ដើមនាំគ្នាទៅរំរែកលេងបងប្អូនថាខ្ញុំវិញគឺថាដៃផងជើងផងនឹងឯងបងប្អូនដោយសារឃ្លានដល់និយាយទៅគឺអាមហូបចឹងចឹងអីចូលចិត្តណាស់បងប្អូនដូចត្រីបង្កឆេតហើយមានជាមួយនឹងសាច់គោបំពងហើយអូយដឹងស្អីតអីទេបងប្អូនហើយមិនសូវជាស្គាល់មុខម្ហូបអីប្រហែលទេចាថាប្រុសស្អាតនេះវិញគឺថាគាត់អត់មានខ្វល់អីមកបន្តិចទេតែបីអ្នកចិត្តខាងគាត់ស្គាល់អីមិនក៏អត់មានខ្វល់អីមកបន្តិចតែបងប្អូនគឺចាប់ផ្ដើមឆ្ងាញ់ដឹងតែថាពេលហ្នឹងគឺឆ្ងាញ់ហើយយកចានហ្នឹងចានចកគេមានប៉ុន្តែអត់ហូបទេមកហូបចានអាធំធំនេះបងប្អូនមុននឹងយើងផឹកអីអញ្ចឹងគឺយើងហូបបាយហូបអីសិនអញ្ចឹងណាបងប្អូនកុំអីវាហូបពេលយើងផឹកទៅវាឆាប់ស្វឹងបងប្អូនអញ្ចឹងយើងហូបបាយទ្របទ្របខ្លះទៅបើខ្ញុំវិញរាល់ថ្ងៃគឺដាក់អត់បានទេបងប្អូនអើយដូចប៊ីជាអីហ្នឹងគឺថាចប់ហើយទៅរោងការដឹងតែខាតតែម្ដងចាដោយសារយើងផឹកអត់បានបងប្អូនអរគ្នាហើយសេដានឹងរំដួលអីគឺអត់មានខ្វល់ទេបងប្អូនគាត់តែទៅហូបអីឆ្អែតហើយគឺចាប់ផ្ដើមនាំគ្នាផឹកបដ ாய் បងប្អូនអរគ្នាចានេះដាក់បដ ாய் បដ ாய் ហើយហើយអ្នកខ្លះក៏នៅហូបអ្នកខ្លះក៏ផឹកបដ ாய் បដ ாய் អីចឹងទៅបើប្រុសប្រុសវិញមិនបាច់និយាយទេបងប្អូនអើយនិយាយទៅគឺគាត់តែបដល់រោងភ្លាមហ្នឹងមិនបាច់ចាំបាយទឹកអីទេចាគាត់ថាហូបផឹកយោផឹកយោតែម្ដងហើយនេះកម្រឹមហ្នឹងអង្គុយសុកសុកមិនដឹងកើតអីបានបាក់កញ្ចក់បងប្អូនអើយចាឈាមរហាមចឹងទៅមកមីវផាគឺថាយើងហូបបានបន្តិចហើយមកមីវផាគឺថាគាត់ជ្រះក្រែមហ្មងបងប្អូនអរគ្នាណាមួយប្រុសស្អាតច្រើនផងអីផងអញ្ចឹងបើថាយើងអត់ថែមក្រែមទេអត់កើតទេបងប្អូនអញ្ចឹងយើងត្រូវតែថែមសម្រស់យើងមកកម្រិតទៀតអត់អត់បានទេបងប្អូនអើយមនុស្សស្រីយើងទៅអត់ក្រែមគឺទៅចប់បដ ாய் ឥឡូវនេះយើងហូបឆ្អែតឆ្អន់ហើយគឺយើងចាប់ផ្ដើមនាំគ្នាមកថាក៏ដោយបងប្អូនអរគ្នាគឺអត់ដែលភ្លេចទេជាមួយនឹងរូបភាពនឹងឯងចាយើងនាំគ្នាមកថតទៅហើយនេះឃើញកាន់បាច់ផ្កាអញ្ចឹងមែនមិនមែនកាន់អឺ ចាប់បាច់ផ្កាបានទេណាបងប្អូនអរគ្នាចាបាច់ផ្កាគេទុកនៅមុខរោងទុកឲ្យយើងថតលេងនឹងឯងហើយខ្ញុំនេះគឺថាបានបាច់ផ្កាមួយហ្នឹងដូចយើងយកទៅថតរូប style អីចឹងទៅមានអារម្មណ៍ថាបាច់ផ្កាហ្នឹងដូចផ្កាថ្វាយព្រះមិនទេបងប្អូនដោយសារដាក់កម្រងហ៎និយាយទៅរៀងស្តៀងដែរតែមិនជាបញ្ហាទេបងប្អូននេះយើងផឹករៀងស្វឹងហើយមានគេយកមកជូរមកឲ្យទេបងប្អូននេះម្នាក់មួយចានអីចឹងទៅមកតុមួយចានមកតុមួយចានដើម្បីក្លែមអីចឹងណាបងប្អូនអរគ្នានេះសេដាឬបាត់ញាក់បាត់អីហ្នឹងគឺថាចាប់ដើមនំគ្នាទៅរួមហើយហើយខ្ញុំសម្បីតែផឹកក៏អត់បានផឹកហើយរួមក៏អត់បានរួមអីច្រើនដែរបងប្អូនរួមតាមមិនពីរបីបត់ទេចាដល់ថ្ងៃនេះគឺថាចេញមកលក្ខណៈបែបចាស់ទុំតែម្ដងបងប្អូនអរគ្នាសុទ្ធតែអង្គុយយាមតុកយាមអីចឹងណាអត់មានបានទៅរួមទៅរែកគេទេបើនិយាយពីបងប្រឆេបវិញគឺថាអត់មានខ្វល់ទេបងប្អូនឲ្យទៅរួមបាត់ទ្រីងចាស្រីស្រីប្រហែលអ្នកនឹងឯងហើយកំព្រឹមគឺថាគេប្រើឲ្យកាន់កាបូបផងកាន់ទូរស័ព្ទផងចាបើនិយាយពីថាទូរស័ព្ទហ្នឹងគឺថាមិនដឹងប្រហែលគ្រឿងទេបងប្អូនកាន់នឹងហ៊ីហៀដៃតែម្ដង និយាយពីថាចម្ប៉ាសេដារំដួលវិញគ្នាគេគឺថាត្រូវគ្នាម៉ាច់មកបងប្អូនគេយកអាខ្ទះឆ្នាំងភ្លើងហ្នឹងណាយកចង្កឹះមួយមកធ្វើវាយភ្លេងធ្វើភ្លេងធ្វើអីណានៃបងប្អូនអើយចានេះចានស្រាប់ព្រាអីហ្នឹងថាយកតកូតទៅរួមអស់ហើយបងប្អូនចានេះទៅគឺថាចេញគ្រប់ style គ្រប់ក្បាច់តែម្ដងណាមួយរៀងស្វឹងតិចតិចផងបងប្អូនអរគ្នានេះចម្ប៉ាវិញមិនដឹងស្អីទេខ្ញុំសង្ស័យតែការរុងហ្នឹងគឺថាដឹងតែខាតម្ចាស់កម្មវិធីហ្នឹងបងប្អូនដោយសារតែឆ្នាំងចានហ្នឹងបាក់ហើយបងប្អូនហើយហើយម្ចាស់កូនកំមុំឃើញវីដេអូនេះគឺអធិស្ឋានជំនួសពួកគាត់ផង ដោយសារតែចានឆ្នាំងហ្នឹងប្រហែលជានៅទេបងប្អូនប្រហែលជាបែកបាក់ខ្លះហើយដោយសាររំក្បាច់អីទេបងប្អូននេះមកធ្វើភ្លេងធ្វើអីណានៅក្នុងតុហ្នឹងឯងចាអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាបើសិនជាបងប្អូនចូលចិត្តវីដេអូហ្នឹងកុំភ្លេចជួយ like page និងជួយ share ខ្ញុំម្នាក់មួយផងណាជម្រាបលា bye bye ចាំជួបគ្នានៅវីដេអូក្រោយ។